Som chun rung Rita say pray ngongat Pia ti pi Chom o lo kay រាត្រីដ៏ 5 កើតព្រះច័ន្ទទេវបុត្រយាងគង់លើវិមានប្រាក់ជារាជរដ្ឋព្រះទេនាងចាក់ចេញមកពីទើបោពីឆ្លោះពន្លឺពណ៌ប្រាក់ទៅសពផែនពសុធាព្រះច័ន្ទហាក់ដូចជាកំពុងចង់ប្រណាំងនិងពន្លឺភ្លើងពណ៌ដែលចាំងឆ្លោះពីរាងកសាលឈោកមាធ្វើឲ្យទីនេះរឹតតែមានសោភ័ណប្លែកទាំងការតុបតែងទាំងរាត្រីធម្មជាតិ គូបសំឈោកមាខ្លាយជារមណីយដ្ឋានដែលមានភ្នៀវកកមិនដាច់នៅតុកទី1មានបរិអភិជនម្នាក់វ័យចំណាស់ហើយសក់លបាយអាចខ្លាតែនៅមានរូបរាងមមមួនណាស់នារីដែលអង្គុយក្បែរខ្លួនលោកបែរជាមានវ័យក្មេងលហកមកភ័យ4ទៅ25ឆ្នាំយ៉ាងច្រើននាងតបតែងខ្លួនឆើតឆាយណាស់ពាក់គ្រឿងអលង្ការជ្រៃខ្លួន អាវវៀលបង្ហាញសាច់សក្បោះតាក់ទាញចិត្តប្រុសកំពុងចាក់ស្រាផ្គាប់ចិត្តលោកប្រុសចំណាស់ដោយវាចាម្នាក់ម្នាក់ផងមួយកែវនេះបងត្រូវតែពិសារឲ្យអស់ដើម្បីអូនណាលោកអឿនជាចាងវាងក្រុមហ៊ុនក្រៅប្រទេសដែលមានមុខមាត់ម្នាក់មានទ្រព្យស្ដុកស្ដម្ភលោកញញឹមទទួលកែវស្រាពីដៃភរិយាក្មេង អូនប្រាប់មិនខុសមែនរាំងកសាលនេះប្រគំភ្លេងក៏ពីរោះមហូបក៏ឆ្ងាញ់អញ្ចឹងបានជាមានភ្នៀវច្រើនយ៉ាងនេះយូយូមកលំហែខ្លួនម្ដងក៏ម្យ៉ាងដែរនាងម៉ារីភរិយាក្មេងរបស់លោកអឿនញញឹមស្រស់បងឃើញទេគេនាំប្តីប្រពន្ធមកក្រំលេងនិងញ៉ាំគ្រឿងសមុទ្រជុំគ្នាសប្បាយណាស់មិនដូចបងធ្លាប់គិតថា ឲ្យតែចូលរាំងកសាគឺមិនសំរុំនោះទេគុំនិតនេះចាស់កំរិលពេលឆើយឲ្យអូននៅតែក្នុងផ្ទះមួយថ្ងៃមួយដល់ល្ងាចពេលបងទៅធ្វើការបាត់អបសុខខ្លាំងណាស់លោកផ្ទះស្មាប្រពន្ធតិចតិចល្អឥឡូវអញ្ចឹងមួយអាទិត្យបងនាំអូនដើរកំសាន្តម្ដងចុះម៉ារីសើចស្រស់ចាប់សាច់ដាក់ឲ្យលោកប្តី បងល្អនឹងអូនណាណេះពិសាទៅបងតាន់មហូបនៅក្តៅក្តៅនៅក្រោយឆាកចម្រៀងស្រស់មយូរាតបតែងកាយដោយស្បៃពណ៌កូលាបស្រស់បំប្រងឃើញហើយគាត់ភ្នែកគាត់ចិត្តឆោមល្អកំពុងសម្លឹងមើលមកតុកលោកអឿនពីចម្ងាយដោយទឹកមុខជូរចត់នាងខាមមាត់ដើរទៅតុកបេឡាចាក់ស្រាមួយកែវរួចកាន់ដើរតម្រង់មកតុកលោកអឿនយ៉ាងលឿន លោកប្រកំពុងញញឹមដាក់ប្រពន្ធក្មេងមិនបានឃើញមយូរាទេស្រីល្អបោះជំហានយឺតៗទឹកភ្នែកថ្លាឆ្វង់ដកជាប់ក្នុងកែវភ្នែកដល់ល្អរបស់នាងតែស្រីមិនបានដោយឲ្យវាស្រកចុះទេក្នុងចិត្តឈឺផ្សារោគថាមិនត្រូវឱកាសនេះហើយរងចាំជាច្រើនខែឥឡូវបានសម្រេចហើយមកដល់តុករបស់លោកអឿន នាងឈប់ង៉ក់រួចបន្ទាបកែវស្រាចូលជាមួយកែវរបស់លោកអឿនព្រមទាំងវាចាស្រួយស្រេះលោកប្រុសត្រូវការនារីកំដរទេចាលោកអឿនភ្ញាក់តលតែជ្រោះកែវពីដៃលោកបើកភ្នែកធំស្ទុះងើបឈរឡើងមយូរ៉ាមិនក៏កូនមកនៅទីនេះទៅវិញមយូរ៉ាញញឹមស្ងួតបងវិលកែវស្រាតិចៗ អូគឺលោកប៉ារបស់ខ្ញុំទេខ្ញុំមើលសឹងតែមិនស្គាល់ទៅហើយព្រោះប៉ាក្មេងតាមប្រពន្ធចុងទាល់តែផ្លាយពីមុនស្រឡះប៉ាយកនារីច្រៀងតាមរាំងកសាលតែធ្វើជាប្រពន្ធបានហេតុអីក៏កូនស្រីប៉ាមកធ្វើជានារីច្រៀងនឹងទទួលភ្នៀវតាមរាំងកសាលវិញមិនបាននោះដូចជាគ្មានអ្វីផ្លាយសោះម៉ារីខាមមាត់ស្ទូងើបឈរសំឡក់មយូរាទាំងភ្នែករហមដោយកំហឹងស្អី
ចាំអ្នកណាជាប្រពន្ធចុងលោកបងលែងលះម្ដាយនាងដាច់ស្រេចហើយណាពេលនេះយើងជាប្រពន្ធរបស់លោកបងត្រឹមត្រូវគ្មានចុងគ្មានដើមអីទេមយូរាញញឹមស្ងួតបងវល់ខ្លួនមកឈរទល់មុខម៉ារីនាងពិតជាក្រាន់បើមែនដល់អាចធ្វើឲ្យលោកប៉ាបោះបងប្រពន្ធភ្លេចកូនបាន លោកអឿនស្ទុះមកចាប់ដៃយូរ៉ាជាប់ចិញ្ចើមជ្រួញចូលគ្នាប្តីប្តាស់តួប៉ាលែងលះនឹងម៉ាក់ឯងតែប៉ាបានទុករាប់សម្បត្តិឲ្យគេមិនតិចទេវាមិនចាំបាច់ដែលកូនត្រូវមកធ្វើការទីនេះវាមិនចាំបាច់ទេបើខ្វះខាតលុយទៅរកប៉ាប៉ាទាមាក់កូនមិនបាននោះមយូរ៉ារលាស់សក់សើចចំមាត់ ទៅរកលោកប៉ាមែនទេបងកងជីវិតបាក់បែកហើយលុយកាក់អាចជួសសងការបាត់បងរបស់កូនទេប៉ាមានអ្នកយាមផ្គាប់កូនរាល់ថ្ងៃបំបែកមិនអោយជួបកូនបានម៉ាក់ខ្លៃជាមនុស្សថ្មីប្រូការឈឺចាប់ប៉ាស្មានថាទ្រព្យធនអាចទិញសុភមង្គលដែលគ្រួសារយើងធ្លាប់មានពីមុនមកវិញបានឬយ៉ាងណាមិនអាចទេខ្ញុំអាចរស់ដោយខ្លួនឯងបាន ខ្ញុំដើរទៅតាមផ្លូវរបស់ខ្ញុំបើប៉ាបំផ្លាញអស់ទាំងអ្វីៗក្នុងជីវិតគ្រួសារយើងបានទៅហើយហេតុអីក៏កូនមិនអាចធ្វើដូច្នេះបានរស់ដោយខ្លួនឯងទើបអាចក្តោបក្តាប់ជីវិតខ្លួនកើតព្រោះកូនគ្មានប៉ាហើយក៏គ្មានម៉ាក់ទៀតដែរឥឡូវនេះអូសុំទោសចុះខ្ញុំដល់ម៉ោងច្រៀងហើយបើលោកប៉ាមិនត្រូវការម៉ួយថ្មីកំដរទេកូនសូមលា និយាយចប់ស្រស់ធីតាដើរចេញទៅយ៉ាងលឿនសំដៅទៅឆាកចំរៀងលោកអឿនជ្រួញចិញ្ចើមស្ទូតាមកូនស្រីមយូរ៉ាឈប់សិនមកនិយាយជាមួយប៉ាឲ្យដឹងខុសដឹងត្រូវសិនម៉ារីចាប់ដៃលោកជាប់មុខក្រញើបងក៏បន្ទោសម្ដាយគេនោះទើបត្រូវព្រោះគេមិនចេះណែនាំស្រីស្អីប្តីទុកទ្រព្យឲ្យមិនតិច បែជាបណ្ដៃបណ្ដោយឲ្យកូនលក់កិត្តិយសគ្រួសារយ៉ាងនេះបងដឹងទេគេធ្វើបែបនេះគឺចង់បំបាក់មុខយើងណាកូនស្រីលោកប្រធានមុខចំនួនដ៏ធំបែជាមកធ្វើជាស្រីរាំងកសាលោកអឿនខំមាត់រួចនិយាយបងត្រូវតែនិយាយជាមួយកូនឲ្យរួចរាល់សិនម៉ែវាក៏ត្រូវតែទៅជួបដែរ តែខ្ញុំមិនចង់ឲ្យបងតាកទៀមនឹងពួកគេទៀតទេព្រោះបាននៃថាបងនៅតែចិត្តមិនដាច់ពីប្រពន្ធកូនបងបានសន្យានឹងខ្ញុំហើយថាមិនរវល់នឹងពួកគេទៀតឡើយតែនេះកូនស្រីបងវាធ្លាក់ខ្លួនដល់កម្រិតនេះអូនចង់ឲ្យបងមិនរវល់យ៉ាងម៉េចកើតតួយ៉ាងណាក៏វាជាឈាមរបស់បងដែរបើអូនចង់ទៅផ្ទះទៅមុនបងចុះ ម៉ារីទន្ទ្រាំជើងទ្រង់ខ្នាញ់អត់ទេអូននៅជាមួយបងដែរមយូរ៉ាច្រៀងនៅលើឆាកបត់ចាស់ជូអែមក្នុងនេះចំអកឲ្យឪពុកលោកអឿនហួចិត្តកូនស្រីកូនស្រីដែលគាត់ធ្លាប់ស្រឡាញ់នាងដោយកែវភ្នែកទាំងគូតែពេលលោកងប់ងល់ស្រឡាញ់ម៉ារីលោកវង្វេងភ្លេចអ្វីៗទាំងអស់ លោកហាក់ដូចជាកាន់តែឆ្ងាយទៅពីមយូរ៉ារហូតដល់មានការលែងលះគ្នានិងអ្នកស្រីអនម្ដាយរបស់មយូរ៉ាកាលពីឆ្នាំមុនដើម្បីយកម៉ារីជាប្រពន្ធពេញមុខលោកព្រមប្រគល់កូនស្រីឲ្យនៅជាមួយប្រពន្ធដើមព្រោះតែលោកបារម្ភខ្លាចកូនមិនអាចមកនៅជាមួយម្ដាយចុងបានស្មានមិនដល់សោះថាយូរ៉ាធ្លាក់ខ្លួនមកដល់កម្រិតនេះ ទោះលោកមានប្រពន្ធថ្មីតែចិត្តជាឪពុកក៏នៅតែឈឺចាប់ពេលនាងជ្រៀងចប់ធ្វើកាយរាំងកសាគឺលោកណាវុធហើយនាងមកជួបនៅតុកក្បែរកន្លែងបេឡាយូរ៉ាយប់នេះយើងជួបត្រីធំទៀតហើយនាងក្រមុំញញឹមស្រស់តបមែនទេលោកក៏ទៅយូរ៉ាមកនៅកន្លែងខ្ញុំរកស៊ីបានមែន មួយយប់សល់បានរាប់រយដុល្លារហើយនៅប្រាក់ខែច្រៀងទៀតបន្តិចទៀតអាចសល់ប្រាក់បើខាងប្រណាំងនឹងខ្ញុំហើយ
chom lo grovi kbal. Thơ kai đã chơi ca bia con chơi đôi lúc, nhóm mình chân chào lại, xong lúc thơ kai còn phây. Ồ, bao đứa chân này mến, chúc mì xoa cô mà dù ra chân nít. Lúc ơn đã đâm rong một chạp đầy dù ra dạng nén, một láng cỏ hòm, bế bàn lưu bia chlai chlong tẹng ni. Hừm, dù ra, bao con trơ ca pra, pa miên, con ai tờ rốt pa bán, mình chạm bạch một thơ ca bạp ni tế. Marie stood mock tam cho ipe cho a big roy knong look urn, some lot you rat and kung, mince a bite jet. Chom lo peep mot bunted, ngoop cho tol mock oopo. Pa mean pra at a knum ban mente. Tie sick day sock, pa come in a knum te. Knum throw cast a bite re, toan way no kmain. No day tram try to knake doit mat, mat ban lie. Cần lại nhé, thưa ở khu nhóm sắp bay phát ở đất tất cả, mình khó vọt bị bắt chở bọn, hỏi mình bắt kết bị ở nà cốt. Khu nhóm vô tha, tì ní việc xa xong nâng khu nhóm khá lăng ná. Lột bỏ, dìa đáy bỏng tè còn phliêng cồn tèn khấn nhò mọt. Anh chẳng bằng chô bằng sọc ở ba mẹn tế, công phê tha, cồn chỉ sợi ná. Dù ra, người mốc hồi áo ở bột tè tén nhòi nhầm trung chậm ọ. Ba trong bỏ đau côn nè. Lỡ, ba thơ mộc cho. Bỏ ở bột côn dương, khám yên cẩn lành. Khám yên bà tè á chuộp khní, bình bỏ đau khní, rứ nai nuông ở bây nụ tê. Tôi tè chuộp khní tạm ba đôi chân này hai. Lột ươn nhò đầy tổ trước, rút tùm lẹ đầy chó khám mọt. Ây lỡ tư chung mùi ba, tư nì dì khní khăn nông lan. Ba nư miên rương tràn đầy tư nì dì chung mùi anh. Bì muốn con chìa con sầy tam còn lông thôn á. Mình cố thơ để chân đạp ba tế. Mên hai, ca môn khăn sạp tam xong đầy ba cục mắt. Bố tè ba chê ba rồi bỏ con. Tại ấy lỡ, mình ách đôi bì muốn tế. Xong bây tè rô ba, ta đôi bì muốn tế. Lột bỏ kén dầm đầy. Nhiêng mà rí bệp mọt. Ô, nhiêng cơ thà, mọc thơ để chá nè. Ách ơi ba nhiêng vơ tờ khôn cồn, chụp chôm ở đây nhiêng đôi mốt nè. Nhông thà, nhiêng cất khâu hai. Bỏ khmiên thang ngay ní xâm rạp nhiêng tê. Vìa chùm nênh tài khôi khluôn, khôi cơ tờ dô tờ tê. Dô tớ, tôi chỉ chọn cái, cầu cái mình lặng đây. Mà dù rá nhu nhùm ngột. Miền ấy bị ba, ba cây mình lăng, bà thôi dục đầy cha mà nè, áo chân châm, đầy xì đầy chai đôi niêng tớ, vì rụi bắt tớ hai. Miền cùng rù lọ đôi chân niêng, nơi nâng mốc, nhung cơ thà, vì mình bị ba tê. Lột ươn, nâng mà rì bạch mọt chân háp lên rụi, mà dù ra bằng vật luôn tớ bằng tục bị xe rô bỏ niêng. Bà miền thờ cây sang cổ bố mà nè, bán tệ tôn nào vụt rù chì sát. Hai nữ rung chăm sở sri nửa tin nu. Lột ươn stú tam côn tìa tay trứ nào vụt bèng chóp. Ê, lột, còn một rung khăn còn lại rôk xì rồi bọc nhóm ấy. Bố tì ní, mình sko thà, nẹ nà chìa nẹ nà tê. Mà dù ra tự bạch hai, lột ươn tò bò mòl hố bò màn. Tái mình hiền lô là khlát bạc bòl cơ tử dù khmá kê. Cô đà chân lươn vâng, lấy nghĩa cà rồi. Marie rút tam cõi lột bỏ. Hơ, sắp xong đây con bọn anh tớ. Vía bỏ mắt miền đăng cơ ba nẹ nà tê. Xong bay tay chỉ nẹ miền con rồi bỏ vía. Lột bỏ một môn, nghệ mô cầm hộp áo Marie. Chốp này dưới tư ban tê. Nhóm cầm bông tay cái đau hơi. Ôn cơ tờ dốc sang một chạm thêm, rư dẫn mất. Marie ngạt mọt trịp. Bố tăng bị rùm rùa chữ mùi khả nì, mùi chân nằm mộc nì. Nhiêng tươp đã khơi mà đồn nì tì. Đại lục ươn khẳng khẳng, hái hiền sạch đã nhiêng bẹp nì. Mùi dục tươl phlư, lục ươn đếch mình lụt xót. Lục bài bố cho làng bọn ai tẻ phlư. Ta bỏ mòl bệch, lục bố ngươp ổng côi đốt bà rì mộc ở chúa. Lục nghĩa mưu tư mà rì đà lì áo đồm nếch đang rù hì. Đếch lụt dàng sửu lạc bài nù. Lúc hát đôi chỉ chạp đào mơ khơi thà.
ម៉ារីពិតជានៅក្មេងណាស់អាយុបងយូរ៉ាតែ 바ជួយចៃលុយគឺពូកែណាស់បើមិនមែនជាធ្វើការក្រុមហ៊ុនដូចជាលោកប្រកាសជារោគប្រាក់ឲ្យម៉ារីចៃមិនតន់ឡើយដូចជាមួមមងក្នុងចិត្តហួសភ្លឺស្រាងស្រាងលោកអឿនងើផ្លាសំលៀកបំពាក់ភ្លាមម៉ារីបើកភ្នែកព្រឹមព្រឹមទាំងងោកងុយព្រោះទំលាប់នាងដេកតល់តែម៉ោង 9 បងទៅកន្លែងធ្វើការម៉ារីក៏បត់ភ្នែកលក់ទៅវិញទៀតលោកអឿនបន្ធូរដង្ហើមធំយូកាតាបការងារចេញសម្ដៅឡានរបស់លោកដែលអ្នកបំរើទើបតែបញ្ចេញពីរោងដាក់ឡានមកឲ្យបើកចេញទៅយ៉ាងលឿនបើកឡានបណ្ដើរលោកស្រមៃឃើញគ្រាកន្លងមកដែលលោកធ្លាប់រស់នៅជួបជុំជាមួយអនជាភរិយានិងមយូរា បីអ្នកឪពុកម្ដាយនឹងកូនមានសុភមង្គលល្អណាស់ពេលនោះលោកនៅជាអ្នករកស៊ីមានបានមធ្យមមិនតាន់មានលុយបើក្រុមហ៊ុនដូចពេលនេះទេអនរៀបចំឲ្យលោកតាំងពីទឹកលុបមុខខោអាវស្បែកជើងអាហារប្រឹកក៏នាងើបធ្វើមិនឲ្យប្ដីនឹងកូនទៅហាងនាំបង្ហិនលុយពួកគេចេះសន្សំសំចៃណាស់ទើបឈានមកដល់ឋានៈសពថ្ងៃនេះ ដល់លោកបានคล้ายជាប្រធានក្រុមហ៊ុនអ្នកធ្វើការក្រៅបង្កប់តែងតែយកចិត្តបបួលចូលហាងធំធំរហូតបានស្គាល់តាក់ទងនឹងម៉ារីធ្វើឲ្យអ្នកស្រីអនប្រច័ណ្ឌមួម៉ៅរោគរឿងគ្រប់ពេលដែលលោកមកផ្ទះយឺតពេលវេលាភាពរកម្មរកកកើតមានឡើងពេលមករកម៉ារីនាងផ្កប់ចិត្តផ្អែមល្ហែមមិនឲ្យគ្នា ពេលចូលផ្ទះអ្នកស្រីអនរអ៊ូរទាំរករឿងដងដាត់មិនឈប់ធ្វើឲ្យលោកអឿនចាប់ដើមធុញទ្រាន់នឹងប្រពន្ធបាត់បង់អស់សុភមង្គលដែលធ្លាប់មានក្នុងគ្រួសារទីបំផុតលោកក៏ទាលែងលះអ្នកស្រីអនទាល់តែបានសម្រេចហើយចុះមកនៅជាមួយម៉ារីរហូតមកទល់នឹងពេលនេះគឺកន្លងមកមួយឆ្នាំហើយដែលលោកមិនដែលបានទៅជួបមុខប្រពន្ធកូនសោះ ព្រោះម៉ារីតាមប្រកិតពេកណាមួយលោកខ្លាចចិត្តភរិយាក្មេងថ្មីថ្មោងផងឡានរបស់លោកបានមកឈប់ងក់នៅមុខវិឡាស្គមស្កៃក្បែរទូតចិនដែលលោកប្រគល់ផ្ដាច់ឲ្យប្រពន្ធនឹងកូនលោកអឿនបើកទ្វារឡានចុះយឺតៗនៅក្នុងសួនច្បារអ្នកស្រីអនថត់នៅក្នុងវ័យ អ្នកស្រីតបតែងកាយសមរម្យស្រស់ស្អាតក្នុងលក្ខណៈជានារីវ័យកណ្ដាលតែទោះជាអ្នកស្រីស្អាតស្រស់សាច់ចាំយ៉ាងណាក៏មិនអាចទៅប្រកួតប្រណាំងជាមួយម៉ារីនារីក្មេងល្ហកសាច់រលោងស្រលនោះបានដែរទើបទីបំផុតអ្នកស្រីជាអ្នកចាញ់ពេលនេះអ្នកស្រីអនកំពុងស្រស់ស្រូបអាហារពេលព្រឹកនៅក្នុងខ្ជូលលំហែមុខផ្ទះជាមួយបុរសម្នាក់ គេនោះមានរូបរាងសង្ហានណាអាយុប្រហែល35ឆ្នាំយ៉ាងច្រើនតែដោយសារគេជាបរិសតនសម័យសំលៀកបំពាក់ហឺហាមើលទៅដូចជាក្មេងជាងអាយុមុខមាត់គេស្រស់ស្រាយបបោមាត់ញញឹមពេញដោយទឹកដមស្នែងគេកំពុងចាប់សាច់ជៀនដាក់ក្នុងចានលំប៉ាំងឲ្យអ្នកស្រីក្នុងភាពជាបរិសយល់ចិត្តស្រីបានយ៉ាងល្អណាស់ សំដីសំដៅទៀតសោតក៏ពិរោះទន់ភ្លន់អូនត្រូវតែញ៉ាំនំប៉័ងមួយនេះឲ្យអស់ណាប៉ុន្មានថ្ងៃនេះអូនដូចជាស្រកសាច់ច្រើនណាអេលោកភពសោតតែបង្ខំយ៉ាងនេះចង់ឲ្យខ្ញុំបែកពោះហ៎រួចគេសើចស្រស់ដាក់គ្នាមែនហើយបេះដូងរបួសគឺមានតែយកបេះដូងព្យាបាលទើបជាទើបអាចឲ្យអ្នកស្រីអូនបំភ្លេចលោកអឿនបាន
ផ្លេចតុកសោកដែលជីវិតអាពាពិពាររបស់អ្នកស្រីត្រូវបរាជ័យពិភពជាអ្នកមើលការក្នុងហាងភេសជ្ជៈរបស់អ្នកស្រីដែលជាចំណែកលោកអឿនចែកឲ្យពិភពប្រាប់ថាគេនៅកំឡោះចាស់ហើយទំនាក់ទំនងជាថៅកែនិងស្មានចំណិតកន្លងមកមួយឆ្នាំនេះក៏คล้ายជាយល់ចិត្តយល់ថ្លើមគ្នាពិភពពូកែយកចិត្ត សំដីក៏ពីរោះរូបរាងក៏ស្អាតបាតធ្វើឲ្យអ្នកស្រីអនភ្លេចទុកព្រួយអស់រលីងរហូតដល់ចិត្តស្និទ្ធនឹងគ្នាគិតគូបំរុងរៀបការនឹងគ្នាទៀតផងតែអ្នកស្រីមិនទាន់សម្រេចចិត្តថារៀបការពេលណាបានព្រោះមួយរយៈនេះយូរ៉ាបាត់បាត់ពីផ្ទះផ្លែពីមុនស្រលះធ្វើឲ្យអ្នកស្រីរាំងស្ទះគំនិតដល់ក្រងតុកព្រោះមិនទាន់បានពីគ្រោះប្រាប់កូនស្រី ពីភពលើកែវទឹកផឹកបន្តិចទើបនិយាយមួយរយៈនេះដូចជាបាត់យូរ៉ាខ្ញុំមិនសូវបានជួបនាងទេឬមួយក៏នាងព្យាយាមកិច្ចព្រោះមិនពេញចិត្តនឹងខ្ញុំទេដឹងអ្នកស្រីក្រវីក្បាលតិចតិចកូនរ៉ាជាក្មេងកតញ្ញូណាវាដឹងថាខ្ញុំធ្លាប់ឈឺចាប់ដោយសារប៉ាវាប៉ុណ្ណាហើយអ្វីដែលជាសេចក្តីសុខរបស់ខ្ញុំ ជាការសម្រេចចិត្តរបស់ខ្ញុំយូរ៉ាមិនប្រឆាំងទេខ្ញុំចង់ឲ្យផ្ទះនេះមានមេគ្រួសារជាបងឯងមិនចង់រស់នៅហេងហាងសុទ្ធតែស្រីស្រីដូចនេះឡើយយូរ៉ាកងអាចយល់បានព្រោះវ័យរបស់យើងមិនមែនជាវ័យភ្លើតភ្លើនដូចក្រុមមុំកំឡោះឯណាយើងក៏បានស្គាល់និងយល់អធ្យាស្រ័យគ្នាចិត្តមួយឆ្នាំឯណោះយើងមិនមែនគិតមួយឆាបមួយឆួលនោះឡើយពិភពញញឹមបន្តិច បងបារម្ភព្រោះឃើញនាងដូចជាផ្លែតាំងពីនាងដឹងថាយើងទាំងពីរយល់ចិត្តគ្នាមកនាងមិនសប្បាយចិត្តសោះពេលជួបមុខខ្ញុំម្ដងម្ដងអ្នកស្រីទៀងកូនកនសែងមកជួតមាត់បណ្ដាភពឆ្ងល់ធ្វើអីកូនដើមនឹងឪពុកចុងតែងតែមិនប្រាថ្នាចង់បានដូច្នោះហើយធ្វើម៉េចនឹងយូរ៉ាសប្បាយចិត្តកើតតែយើងត្រូវព្យាយាមធ្វើល្អឲ្យកូនជឿជាក់បាន ថាយើងនឹងអាចរួមរស់យ៉ាងសុខសាន្តជាមួយគ្នាថាភពអាចជំនួសប៉ារបស់គេបានដោយសេចក្តីស្រឡាញ់កូនយ៉ាងពិតពេលវេលាគង់តែអាចធ្វើឲ្យយូរ៉ាចុះសម្រុងដោយឯងឯងពិភពងក់ក្បាលដោយស្រាលស្រាលបាទបងនឹងព្យាយាមដើម្បីឲ្យគ្រួសារយើងរស់នៅបានយ៉ាងសុខដុំ ខណៈនោះលោកអឿនចូលមកផ្ទះតុកផាំងធ្វើឲ្យអ្នកស្រីអនិងពិភពភ្នាក់កន្ត្រាក់ទាំងអស់គ្នាអូហូរវល់តែផ្អែមល្ហែមនឹងប្រុសថ្មីអញ្ចឹងតើបានជាកូនទៅជាស្អីក៏មិនដឹងនោះអ្នកស្រីអនឃើញមុខប្តីក្នុងចិត្តឈឺឈាប្រោកថាមិនត្រូវបើមិនឃើញមុខចេះតែភ្លេចទៅបានដល់មកឈរនៅមុខច្រងោស្រីណាអាចទប់ចិត្តបាន ตัวอย่างนาก็เจ็บได้ประปนได้ทะเลาะรวมรัวรอโหดดอลเมียนโกนตันตำคลวนเตอร์ไฮเนี่ยสไรสตูเงือบโชว์บักเพนทมทมดาบใดแน่โลกกำปงปราศจีเอาไว้มกริคนขยมเนาะยื้องเหมือนแมนจีเอาไว้หนึ่งคณีตัวขยมทเวสไอก็ได้เวียขมียนแตะตองหนึ่งโลกเต้ฮะไอ้ทเวไว้เหมือนแตะตองหนึ่งขยมแมนใต้โกนเวียแตะตอง เมื่อทายโกนอย่างมัดบ้านเชียบบันไดไอโกนแต่เชียงแตะตองโปรโรคประตามแรงกระซ้าลอยกะคว้านาเตอร์หรือมุ้ยก็อ่อนบ่มพลานเฉยมุ้ยโปรทำไมเอาแต่หายบ้านเจโกนไปทะเลนอกรมรัดเนี่ยเนี่ยใส่ทเวอร์เพนสเลอร์ปลุ้มเหมือนบ้านดังเรืองนี้ตัวแต่ซอไอประปนขมัยระบอโลกจะรกเตียดหายเมนเต้ดังมองไปนะทาโกนใส่ขยมแต่รกประตามบ้า ลุยกะขยมเมียนมันตอนคว้าไอโกนใจเต้ดังมองปิดเพนธ์ทำไมนานาปรับขยมเต้คือเพนธ์ระบอกขยมบ้านเคยจะบ้าแถมแต่งบ้านในเยี่ยจมวยโกนเตียดพองตายเบียรังรู้มันพร้อมสดับขยมขยมกะทาไอจีสไรอาจจะซาโกนบ้านละอ้อบ้าดังจังขยมโยโกนแต่เนยจมวยขยมบ้านแต่หายเนี่ยสไรเปียบหมดละอ้อจำเมื่อขยมโซยูระตาเวียจิกาปัดเต้
Tai bậc cật thà, dù ra ta nơi chờ mối xây chẳng rầy nu, ban lo chiêng chờ mối nhom nu, ví mình a tê. Lột ươn, điên phânết mươn một bị phốp tén khăn nông chất rô sạp rô xò phái. Đò khơi bảo bồn đa thlóp sở rảnh, cô rô phông hay lô cổ bê về lìa bài chía công phông lột ươn nâng bộp xê nơi chồng bố mốc. Lột ươn tự tuôn à râm thà, mình sạp bài khăn nông chất tòa tại sao? Lột bần tò. Công trâm tại xuôi đăng, ọp rôm bảo đai côn phong tư. Giang mất. Rồi vô tại chú bụng với những bà đầy cao ấy, lên cất con hai mẹn tế. Nẹ sợi ồn, khám mốt đã lục bỏ vệnh. Nhóm mình đột lục, chú lụa nâng sợi răng cả xa, bỏ bóng bỏ bôn côn nụ tế. Nhóm mình toàn dục bà đầy cho côn này ná. Tại tháng ngày cao ấy mình tiền đai, nhóm bỏ hai chạy ách riêng ca. Bỏ bà tế này, trừ ca mà đủ bỏ chia chùm hô. Lục ướn nhu nhầm sngột. Con tưởng tâm khuôn tử hai, nơi chẳng bán bà đây thầm mây tiết, mình chạy khám mạc con. Dì lột ní, nì dì đôi khuyên kết, bảo át thơ vừa vây cổ bàn, cho sợi vấn dẫn mạch đáy. Nhưng nơi mình toàn canh chơi trọt ấy ná, mấy cái dốt bà đây tiết mình bán. Lột ươn chruốn chanh chàm. Nâng hai, bảo ta rổ vô trong thơ vừa tam bảo, bán chạy phê khuôn, lên rổ vô nâng con dẫn ní. Bà này nôm con mình bàn tế, bà cô lại một nhóm vinh. Dưỡng nơi miền thang ngay chụp khỉa tiết, bà xanh khỉa nhóm khơi dù ra nơi tay tử chí riêng. Rồi, lột ướn đã chanh tử tên một cỏ nhớ. Bị phộp chốn chanh chàng bái ta mứa lột ướn. Thưa rực chậm nạp nó, đôi chỉ khá luôn nơi miền sật chân. Ní khỉa nhóm mình hiên này dễ vậy, bà tệ on, mình prom cực cầu rương dương chạp chạp xa. Ây lưu ní, nhóm con tay chơi nẹ kreu mà nẹ bần nô. Tôi nè dì xe ấy có mình cao đai. Công ấy, nhóm mình tục ai quạt cái anh càng bài bình tế. Nẹ sợi ồn, nghĩa mốc nhờ nhầm sợ đã bị phục. Nhóm chong bị cửa chờ mùi con ra sân nạp hốc. Tôi giang ná, dưỡng trời rô nơi chụp chùm khỉa bì nè. Dưỡng thơ vầy, có trời ấy ban dô chật. Sắp bài nâng rô nơi chờ mùi khỉa đai. Tại lỡ một miền rừng smog smog dạng ní, nhóm mình chưa thà, con sợi nhóm khai tơ chỉ dạng ní tế. Lần yết ní, bà niên mộc tế, on sủi đăng tơ, công song say mà nẻ anh, việc miền chậm lại tế. Nhóm tại hàng sân hay ná. Cha. Bị phụp sổ sổ bong hài, rút cơ chênh tơ xong đáu mà tô rồi bỏ kì, đài chốt tốt nợ bài tì thịa xuân cho ba. Dù ra sẽ liệt khao dứt, rập riêng mũi cầm phê bò lương cháy, xóm nâng sạch mọt khay rộ bò niêng na. Sở sấy chi mật tổ bọt chốl mần đôl cục ma cầm phê. Niêng chốl tờ chua bò thiên mần đôl, bò côl bạ chiếng bây bòn đô la đài niêng tớp nâng rộp bàn thamay, ai lốt bò thiên, đàm bấy chui đôl cục ma cầm phê khăn nông mần đôl. Dù ra tán tờ dục bạc đại rộp bàn, từ đó lôi mình đồ chia bằng to hô hai mình đát. Niên mình đá dục bạc nụ, tờ chai vi sạ bay to khuôn nụ tê. Lột bạc thiên mình đồ nhờ nhầm sơ. Ô côn nạ niên na, cô ma tàng ó trong trăm chất thoa rộ bó nạ niên chì riêng rộ hốt. Niên cổng móm nhờ nhầm sơ, niên đá chê mùi bạc thiên mình đồ tờ mứa cổng cổ ma. Còn bông lên khăn ông xôn cho ba chôm khăn sắp bái nhiều khăn nhà. Dù ra nhờ nhầm chóp, bế về lia sắp bái bóng phót khăn ông chì vật niên kriên này. Cứ bế ban khơn sẽ kể đây sau cổ bó cậu mà cầm bìa tiếng này. Bố vì miễn giả rạ dòng khăn ná. Bế đề niên bàn tôi tú lạ bắt bóng sổ phẹ mẹng cổ khăn ông cổ xa, tướp niên đừng thà. Cổm cậu mà cầm bìa tiếng này, cụ áo ý ăn đất bóng phót. Bộ kế tiêm tia trọng bàn cá dục chất tục đã cục giang bị dương cục khí. Niên nghĩa một rộp lột bỏ thiên mình đồn. Lột bỏ thiên, khai cao ích nhóm nâng một mà đoàn tiết. Hai ích nhóm nâng ô bà thông bộ kế chia sự phơ. Bỏ đá xâm rạp sắc xa cục giang. Tái mình toàn bà có tha, a chui bàn bàn màn nụ tế. Ô, ích nhóm rộm hợp chất na, châm bộ xa màn chất rộ bỏ nẹ niên. Bộ kê thằng ní, công phung tại trong school bóng sợi đầy miên chất thò chui đo chi và phía bố nơi rồi bỏ kê chi bỏ chăm bài bình ní.
មយូរារៀដៃញញឹមស្រាលកុំអីលោកខ្ញុំមិនចង់បង្ហាញមុខមាត់អ្វីទេខ្ញុំគ្រាន់តែអាចជួយសម្រាលដល់ការពិបាកពួកគេបានខ្លះៗប៉ុណ្ណោះខ្ញុំលាលោកសិនហើយនាងក្រមុំជីមតោចេញពីមណ្ឌលកុមារសំដៅទៅផ្ទះរបស់នាងស្រស់ស្រីបោះចំហៀនយឺតៗចូលក្នុងផ្ទះភក្ស្រីក្រៀមក្រំក្នុងចិត្តអល់អាយ แต่นี่เนียงทลวบรูนเนื้อจมเอาปกพร้อมแตงมาได้ไอ้เลยสงัดจีบเคลียดชงายหายเพียบสอกสานได้กลัวสานเนียงทลวบมีนโซเพียเมงกุลขนงจีวัดทัดเนื้อชงายเปรียบโดยจึงเมฆหายทำไมเนียเตียดเนียบานเคยเพียบริรีพลายหายกันแต่จัดสนัดโรเวียงเนี่ยมาได้นังปีพบเธอเอาจัดใส่กันแต่ควอลควายจรูลจระบอล ดอกตรำโดยกระดิตกอย่างโจกจอมโปรเนียงขมิ้นละตะเพียบนึ่งขอดแข็งแหน่มาได้บ้านเนียงมันเจือตกจัดซอท่าปิภพอาจละอ้อหายสมอตรองนึ่งมาได้เนียงอ้อมวยจีวัดนู่แต่ยูราเหมือนต้อนโรคจมนดอากระนามวยระบอบปิภพบ้องหายปราบแหน่มาได้บ้านเติบเนียงทนทับขนงจัดระโหด ได้จึงเตยจริงอ้อยบัดปีเพเตะบันลอบกระดิสอกเสือได้บังกอบตกนองตรงหายมันอาจหนีเยี่ยปราบเนี่ยนาบ้านหมอกดอลบนตุบตัวตัวเพียวเนี่ยใส่อ่อนเนื้ออองกุยจำโกนรวยสระกร้อนแต่เคยโกนหมอกดอลพลีมเนี่ยใส่สู้เงือบโชว์บอดเพนกระล้องดะโกนยูราโกนเติบหนึ่งหมอกปีนะมะระบุลคอมโรคซี หางยืงหลวดัดซึ่งแต่เมียนเปลตุ่มเดมกเตะโกนจังบัดบัดมะเกิดทาโกนจังจะโรกางีเถอะแต่นี่โกนกำปงเถอะใบคลาเนื้อขังกร้าบ้านเจี๊ยป้าระบอไอ้หมกโรกเรื่องมะดอบเตะถ้ามันเจ๊เปลี่ยนประดายโกนโดยชนะมาเอาโกนแต่จุยหลวดเนื้อไอ้หางระบอยืงโกนเหมือนพร้อมเพราะไก่ทามันจังหลวดโดมวยกันไลน์เต้จ้อยเลยเอาไว้แต่โกนโจจัดนู้ คือกาเพลิดเพลินกาเตอป้าระบอไอ้เมนเต้บ้านเจี๊ยเตอรอมเชียงตามบ้าหายไทม์แต่งหลวกเกตโยกรัวซาไทม์ติดจูราโรลอสะดามอกองกุยกใบมาได้จับกระดอบใดมาได้จอบบรรทุดังหามทมมะในเยโฮหายจอบประดักอย่างนี้โกนชลายเหมือนตอนเต้มะโกนใส่มะเชี่ยมนุษย์ระเบียบนา มาจังจำโกนโดยตัวใดมะมันแม่นมะมันดังเต้โกนบานเรียนจอบเตรมถนะบัดดบมันอาจโรกางเงี้ยหล่อเทอบานไล่ตายโกมันดอลถนะลูกกระตุยได้เอาไว้ได้โกนเทอคือกรอนแต่จังมันชื่อหลกป้าปนเนาะกาเปิดโกนมันบานลูกคลวนเต้ตายบัดเรียงเวงเวียเจกาเปิดโปรชวนกาเวียเจวัดเท่ากับดอจัดลวงโลมอารมโกนเอาเพลิดเรื่องตกปรวยบานคละ เนี่ยใส่อ่อนโกรวีกบ้าแต่มะจือโปรมะสกอลโกนระบอคลุนจะบ้าจึงเนี่ยนาแต่งอ้อตายตัวตรมแต่เจียงก็มกระบอนี้วิ้มันสะซ้อมหนึ่งใส่กระมมโดยเจโกนได้เออพวกมาได้เลงแล้วคณีเทือกไอโกนเรียนเหมือนโจลมะมันบรรโตโกนเต้ตายโกนอาช่วยลวดโดมะด้อยเหมือนบ้าแต่เทือกกายนาไล่ สระใสหนุ่มสงูดเงือบด้ายืดยืดเตยจรอดใดหนึ่งมดบังอวยสำลังจอลเบาตรงปากเอาโรยสระตัวเปียเป็นวิลสมาเปรียบดูจีวัดได้เหมือนทัดเทเตียงตอดมะกัดโดยชนะไตโกนมันจ้องตะตูลเต้มันจ้องตะตูลสลับได้มะบังเปียไอโกนหายดมรึไอโกนเรียนฮอฮาโกนจ้องเรียนฮอฮาเอาสลับระบอโกนรังงอมได้ครูนไอ ได้มันจำบาดปังเปียนหน้าแต่งอ้อกรอนตายหลกปลาบ้องยืงพลีมตายมาได้หนึ่งโกนยืงปีบะปนนามะเนยจำเต้นูกับโปรแต่ยืงรู้โดยปังไปเลือหลกปลาเชี่ยบังโกแต่งสรองไอ้เลือโกนเนยเมียนมะบันเตยเตี้ยมะนังมือเคยเน็บเซนหล่อจำนายโกนมันข้อปีจาปลดสำบกนูไล เนี่ยใส่อ่อนสำลังหมกโกนตรังเกิดบันเต็ดรู้ดอกดังหามทมโกนในเย็นนี้สำได้หลกพบเมนเต้โกนก็มีอากาศเตะจำโปเกโดยชนะ
ទោះជាមករៀបការជាមួយគេក៏ព្រោះតែមកសម្លឹងឃើញច្បាស់ថាគេជាមនុស្សល្អគេស្រឡាញ់មកដោយស្មោះហើយក៏ស្រឡាញ់កូនដូចឈាមរបស់គេដែរគេចូលមកក្នុងគ្រួសារយើងដោយការយល់ចិត្តគ្នាយ៉ាងច្បាស់លាស់ហើយមកសង្ឃឹមថាយើងនឹងចាប់ដើមជីវិតគ្រួសារថ្មីមួយយ៉ាងមានសេចក្តីសុខស្រស់ស្រីខាមមាត់បន្តិចងើបសម្លឹងមុខម្ដាយយ៉ាងមុតម៉ាក់ច្បាស់ពីគេដល់ម្លឹងណាកូនដឹងថាកូនមិនអាចផ្លាស់ប្ដូរការយល់ឃើញរបស់ម៉ាក់ទេពេលម៉ាក់នៅជាមួយលោកភពកូនឃើញម៉ាក់សប្បាយចិត្តភ្លេចទុកព្រួយកូនក៏ចង់ឲ្យម៉ាក់ជួបសេចក្តីសុខដូចឆ្នាំរហូតទៅដែរតែកូនមិនអាចជឿបានទេថាចិត្តគេនៅដដែលក្រោយពេលដែលគេបានអ្វីៗនៅក្នុងដៃពេញសិទ្ធនោះសូម្បីតែលោកប៉ាយើងរស់នៅជាមួយគ្នាយូរឆ្នាំយល់ចិត្តគ្នាបានយ៉ាងច្បាស់ប៉ុណ្ណាជីឪពុកបង្កើតជាប្តីដែលកំសត់កំរជាមួយម៉ាក់តាំងពីក្រមុំកំឡោះនៅតែបដូរចិត្តកើតចោះទម្រាំលោកភពយើងស្គាល់គេមិនដល់មួយឆ្នាំពេញលេញផងធ្វើម៉េចអាចជឿជាក់ចំពោះគ្នាបានអ្នកស្រីជ្រួញចិញ្ចើមងាកមុខផាំងមករកកូនទឹកភ្នែករលីងរលោងកូនគិតថាមនុស្សប្រុសទាំងអស់សុទ្ធតែអាក្រក់ដូចជាប៉ារបស់ឯងនោះហ៎យកប្តីខុសម្ដងមិនមែនបានន័យថាខុសមួយជីវិតនោះឡើយជីវិតអាពាហ៍ពិពាហ៍យ៉ាងម៉េចដែរគឺមនុស្សពីរនាក់ស្រឡាញ់គ្នាផ្ដាច់ញារស់នៅជាមួយគ្នារហូតដល់ស្លាប់ទីបំផុតបរាជ័យទាំងស្រុងទៅហើយតែម៉ាក់ត្រូវការសាកល្បងនឹងជីវិតមនុស្សសេចក្ដីណាមិនគិតថាយើងត្រូវបរាជ័យទាំងអស់នោះទេកូនគួរតែឲ្យជាកម្លាំងចិត្តដល់ម៉ាក់ឲ្យម៉ាក់អាចបំភ្លេចការឈឺចាប់ដែលម៉ាក់ទ្រាំទ្រយ៉ាងចុកចាប់ព្រោះប៉ាកូនកូនមិនគួរមកបំផ្លាញក្តីសង្ឃឹមរបស់ម៉ាក់ឡើយម៉ាក់ដឹងធម្មតាកូនស្រីតែងមិនត្រូវការឪពុកចុងតែកូនគួរទុកឱកាសឲ្យពិភពគេបង្ហាញពីទឹកចិត្តរបស់គេផងទៅម៉ាក់កំពុងតែចង់ប្រាប់កូនថាម៉ាក់សម្រេចចិត្តរៀបការជាមួយភពឆាប់ឆាប់នេះហើយម៉ាក់ក៏ចង់ឲ្យប៉ាឯងគេបានឃើញថាម៉ាក់មិនទាន់អស់ផ្លូវដើរកាលបើគ្មានគេនោះទេយូរ៉ាធ្លាក់ទឹកមុខសំលឹងម្ដាយភាំបន្តិចក្នុងចិត្តស្រីទទួលអារម្មណ៍ដូចស្រាលខ្លួនស្ញើកហេងហាងខ្វះលំនឹងគ្មានក្តីសង្ឃឹមវិលវល់ក្នុងចិត្តរោគថាមិនត្រូវនាងលន់មាត់តិចតិចម៉ាក់ចង់រៀបការម្ដងទៀតនេះហេពីដែលម៉ាក់ចង់ប្រាប់កូនម៉ាក់កូនសុំសួរបន្តិចតើម៉ាក់សួរយោបល់កូនដែរឬទេបើម៉ាក់សួរកូននឹងឆ្លើយប្រាប់អ្វីដែលកូនគិតតែបើម៉ាក់គ្រាន់តែចង់ប្រាប់ឲ្យកូនបានដឹងនោះកូនមិនបាច់និយាយអ្វីទេអ្នកស្រីងើបដើរយឺតយឺតទៅឈរទល់មុខយូរ៉ាញញឹមស្ងួតម៉ាក់ចង់សួរយោបល់កូនព្រោះយើងត្រូវរស់នៅជុំគ្នា3នាក់ហើយម៉ាក់សង្ឃឹមថាយើងអាចនឹងរស់នៅជាមួយគ្នាបានសុខសាន្តយូរ៉ាបន្ធូរដង្ហើមតានតឹងឲ្យអស់ពីក្នុងទ្រូងភ្នែកសម្លឹងម្ដាយក្នុងនៃអង្វរកម៉ាក់អ្វីដែលកូននិយាយក្នុងពេលនេះមិនមែនព្រោះកូនមានអកតញ្ញូចំពោះឪពុកចុងទេពេលដែលកូនបានទៅឃើញប្រុសប្រុសគ្រប់ប្រភេទនៅក្នុងរាងកសាលទើបកូនភ្ញាក់ខ្លួនថាប្រុសប្រុសពោពេញទៅដោយកិច្ចកលពឹសពលបំផុតពោះវៀនបត់ចន្ទាមិនគួរឲ្យទុកចិត្តតរតែសោះប្រុសប្រុសទុកស្រីត្រឹមតែជាបង្អែមលៀងមាត់ចង់រកអ្នកដែលមានបេះដូងបរិសុទ្ធហើយស្មោះត្រង់ពិតប្រាកដគឺពិបាកខ្លាំងណាស់ហើយមិនគួរទុកចិត្តគេជាងទុកចិត្តខ្លួនយើងនោះទេកូនចេះតែមានអារម្មណ៍ថាលោកភពគាត់សម្លឹងឃើញតែទ្រព្យរបស់យើងប៉ុណ្ណោះចំណាស់នេះហើយឆ្លើយថាគ្មានប្រពន្ធកំឡោះចាស់នោះមិនគួរឲ្យទុកចិត្តទេតែកូននៅមិនទាន់តាមដានគាត់រកការពិតមកបង្ហាញម៉ាក់បាននៅឡើយអ្នកស្រីជ្រួញចិញ្ចើមបន្តិចញញឹមស្ងួតអូកូនគិតថាអារម្មណ៍នឹងមនោសញ្ចេតនារបស់ម៉ាក់អាចកាត់ផ្ដាច់ព្រោះតែការសង្ស័យគ្មានការពិតរបស់កូនដូច្នេះហ៎យូរ៉ា
រួមមួយក៏កូនមិនចង់ឃើញម៉ាក់បានសុខដូច្នេះទេម៉ាក់មិនជឿថាមួយជីវិតនេះម៉ាក់រកប្រុសល្អម្នាក់មិនបានរហូតនោះទេប៉ារបស់កូនធ្វើឲ្យម៉ាក់ឈឺចិត្តខ្លាំងណាស់ម៉ាក់ដាច់ខាតបោះជំហានសារជាថ្មីនៅលើវិថីជីវិតពាក់កណ្ដាលរបស់ម៉ាក់នេះម៉ាក់ខំប្រឹងប្រតិបត្តិខ្លួនជាភរិយាល្អរហូតមកតែលទ្ធផលយ៉ាងម៉េចដែរហើយម៉ាក់មិនព្រមចុះចាញ់រហូតឡើយ យូរ៉ាបង្វិលខ្លួនមកឈរទល់មុខម្ដាយក្រសោបដៃម្ដាយជាប់មុខស្រងោតម៉ាក់កូនដឹងថាមិនអាចផ្លាស់ប្ដូរចិត្តម៉ាក់ដោយសារតែការមិនពេញចិត្តរបស់កូននោះទេដូច្នេះម៉ាក់កុំប្រើពាក្យថាសួរយោបល់កូនធ្វើអីតែកូនសុំអង្វរម៉ាក់ម្យ៉ាងពន្យាពេលរៀបការដល់ឆ្នាំក្រោយបានទេចាត់ទុកថានេះជាខសន្យារវាងម្ដាយកូនយើងទៅចុះ បើមួយឆ្នាំទៀតកូនអាចរកផោះតាងបង្ជាក់ថាលោកភពគ្មានការស្មោះត្រង់សូមម៉ាក់ឈប់ចង់ជ្រើសរើសផ្លូវថ្មីទៀតយើងអាចរស់នៅតែពីរនាក់ម្ដាយកូនបានដែរតើតែបើមួយឆ្នាំទៀតគាត់នៅតែល្អចំពោះម៉ាក់រហូតម៉ាក់រៀបការចុះហើយកូនក៏យល់ព្រមដោយពេញចិត្តដែរអ្នកស្រីសំឡឹងមុខកូនត្រឹងកឹតបន្តិច ទើបក្រសោបក្បាលកូនផ្ទប់នឹងទ្រូងទឹកភ្នែកពីដំណក់រោមមាសធ្លាក់មកសិនសឹមសិនសឹមធ្វើជាមនុស្សត្រូវមានជំនឿចិត្តទើបមានសេចក្តីសម្រេចនៅលើផ្លូវជីវិតយើងត្រូវដណ្ដើមឲ្យបាននៅក្តីសង្ឃឹមទើបម៉ាក់ដាច់ចិត្តជ្រើសរើសថ្មីតួឈ្នះក្តីចាញ់ក្តីយើងត្រូវព្រមទទួលទាំងអស់មិនអាចចាញ់មុនឃើញលទ្ធផលនោះឡើយ តែម៉ាក់យល់ព្រមនឹងកូនមួយឆ្នាំទៀតក៏បានព្រោះម៉ាក់ចង់ឲ្យកូនព្រមទទួលដោយពេញចិត្តយើងត្រូវរស់នៅជាមួយគ្នាបីនាក់រហូតទៅអនាគតបើម៉ាក់ទៀមទាចង់បានការយល់ព្រមពីកូនដែរខណៈនោះពិភពចូលមកដល់លមមគេបានស្ដាប់ឮតាន់សម្ដីចុងក្រោយរវាងម្ដាយកូនភពប្រែទឹកមុខបន្តិចជាសញ្ញាអអន់ចិត្ត តែគេឆាប់សម្រួលវិញបន្ធូរដង្ហើមយ៉ាងមិនទៅហើយអូននឹងកូនពីគ្រូគ្នារួចហើយហ៎សុំទោសដែលពូមករំខានយូរ៉ាញញឹមស្ងួតផ្លែផ្កាឲ្យពិភពវិញចាបើលោកពូគាត់ថាចូលមកក្នុងផ្ទះនេះនាំរំខានហើយចាំបាច់សុំទោសខ្ញុំនោះប្រហែលជាត្រូវសុំទោសជាប់រហូតរាល់ថ្ងៃហើយ ព្រោះពេលវេលាដែលត្រូវរំខានខ្ញុំនៅមានច្រើនតទៅទៀតអ្នកស្រីដៀងភ្នែកដាក់កូនយូរ៉ាកូនកុំមាត់រអិលពេកបានទេយូរ៉ានៅស្ងៀមមិនតបនឹងម្ដាយទេពិភពញញឹមចង់មាត់ទាញកៅអីអង្គុយការដែលយើងត្រូវរស់នៅជាមួយគ្នារហូតដូច្នេះគេមិនហៅថារំខានទេយូរ៉ា ពូចង់ឲ្យយើងទាំងបីនាក់មានជីវិតថ្មីសុខសាន្តដោយគ្រួសារដែលមានសុភមង្គលទូទៅពេលលោកអឿនមកស្ដីបន្ទោសម៉ាក់របស់យូរ៉ាពូចង់ការពារគ្រប់យ៉ាងមិនចង់មកអង្គុយស្ដាប់គាត់ប្រមាថម្ដាយក្មួយស្រាច់នឹងចិត្តនោះទេតើពូនឹងអូនចង់រៀបការក្នុងពេលឆាប់ៗដូចនេះមយូរ៉ាញញឹមស្ងួតតួប៉ាខ្ញុំយល់យ៉ាងណាលោកពូមិនតាក់ទងទេ លោកប៉ាជាអ្នកផ្ដល់រូបរាងនិងជីវិតឲ្យខ្ញុំចំណែកម៉ាក់មុននឹងលែងលះគ្នាប៉ាបានផ្ដល់គ្រប់យ៉ាងលមមដែលម្ដាយកូនខ្ញុំអាចរស់នៅបានស្រួលប៉ាមិនបានទុកឲ្យពួកយើងវេទនាទេម៉ាក់មានលុយកាក់រហូតដល់អាចជ្រើសរើសជីវិតថ្មីដោយមិនបាច់ខ្វល់ថាអ្នកនោះមានអ្វីឬគ្មានចំណែកប៉ាខ្ញុំបើគាត់មករករឿងឬស្ដីបន្ទោសនោះខ្ញុំត្រេកអរទៅវិញទេ ព្រោះបាននៃថាប៉ានៅបារម្ភពីប្រពន្ធកូនទោះគាត់កំពុងឆ្កួតវង្វេងមិនគ្រាក៏ដោយហេតុនេះពូកុំយកលេសនេះមកបង្ខំឲ្យម៉ាក់ខ្ញុំរៀបការឆាប់ឆាប់ធ្វើអីសម្រាប់មនុស្សដែលសម្លឹងចិត្តគ្នាមិនថាពេលវេលាយូរប៉ុណ្ណាឡើយគឺអាចរងចាំគ្នាបានមែនទេពូពិភពរកពាក្យឆ្លើយលែងឃើញអ្នកស្រីអូនក៏ដូចជាភ្ញាក់ខ្លួនបន្តិចដែរ ពេលនឹកឃើញដល់លោកអឿនមែនហើយទោះយ៉ាងណាក៏លោកអឿនបានបែងចែកទ្រព្យសម្បត្តិយ៉ាងយុត្តិធម៌
នៅបារំពីកូនហើយក៏ដូចជាមិនទាន់ដាច់ចិត្តពីប្រពន្ធប្តីប្រពន្ធរស់នៅជាមួយគ្នាម២ឆ្នាំមានចំណុចខុសក៏មានចំណុចត្រូវរាប់មិនអស់ទោះបីមានឆ្លោះប្រកែកគ្នាខ្លះតែលោកអឿនមិនដែលហ៊ានតែប្រពន្ធមួយដៃទេរហូតដល់អ្នកស្រីទៀមទាលែងលះគ្នាដោយខ្លួនឯងព្រោះតែទ្រាំនៅមើលប្តីចែកបេះដូងជាពីរមិនបាន អ្នកស្រីបនធូដង្ហើមខូដើរមកអង្គុយក្បែរពិភពមិនបាច់កូនលើកហេតុផលមកពន្យល់ម៉ាក់ទេឥឡូវម៉ាក់នឹងពូឯងរៀបការឆ្នាំក្រោយក៏បានតែកូនក៏ត្រូវស្ដាប់ម៉ាក់វិញដែរខ្លួនជាស្រីក្រមុំមិនត្រូវទៅប្រឡូកនឹងជីវិតអរវត្តអរិយតាមរង្កសាលឡើយវាគ្មានប្រយោជន៍អ្វីដែលកូនត្រូវទៅបញ្ឈឺឬក៏ធ្វើឲ្យប៉ាកូនឯងភ្ញាក់រលឹកនោះទេ ព្រោះម៉ាក់បានសម្រេចចិត្តរួចហើយជីវិតគឺត្រូវជ្រើសរើសផ្លូវទៅមិនត្រឡប់ថយក្រោយជាដាច់ខាតតើតែស្រីល្អនោះវាបោកប៉ាឯងអស់រលីងសក់ក្បាលទើបចង់វិលមកវិញម៉ាក់មិនផ្ដល់ឱកាសឲ្យគាត់ទេយូរ៉ាតានតឹងក្នុងចិត្តណាស់ពេលឃើញពិភពញញឹមស្រស់ដាក់អ្នកស្រីដោយពេញចិត្តក្នុងចិត្តស្រីសុភ័ក្រមង្គលដែលនាងប្រាថ្នាចង់បាន គឺធ្វើយ៉ាងណាឲ្យឪពុកម្ដាយនាងស្រស់ស្រួលគ្នាវិញបើបរាជ័យនោះតួផ្ទះធំទ្រនំខ្ពស់យ៉ាងណាក៏គ្មានន័យសម្រាប់នាងដែរស្រស់ស្រីខ្នាញ់នឹងពិភពក៏ដើរចូលបន្ទប់បាត់ទៅ ភាគទី2នៃរឿង រីតសីប្រៃងងឹតចប់តែត្រឹមប៉ុណ្ណេះសូមប្រិយមិត្តអ្នកស្ដាប់ទាំងអស់រងចាំតាមដាននិងសន្តាប់នៅភាគទី3និងភាគបន្តបន្តទៀតសូមអរគុណនិងសូមជម្រាបលា